Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តី អស់ លោក អ្នក ស្តាប់ ជា ទី មេត្រី ក្នុង កម្មវិធី ផ្សាយ របស់ VOA វិទ្យុ សំឡេង សហរដ្ឋ អាមេរិក នៅ ព្រឹក ថ្ងៃ អង្គារ ទី 2 ខែ កញ្ញា ឆ្នាំ 2014 នេះខ្ញុំជឹងពូជីននិងសហការី VOA វិទ្យុសំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះលោកខ្ញុំសមេតសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់លោកប្រធានាធិបតីអ៊ុយក្រែនចាប់ប្រកាន់ប្រទេសរុស្ស៊ីថាបានឈ្លានពានដោយចំហកងកម្លាំងសន្តិសុខរដ្ឋាភិបាលប៉ាគីស្ថានបណ្តេញពួកបាតុករឲ្យចេញពីស្ថានីយ៍ទូរទស្សន៍រដ្ឋជនជាតិអាមេរិកាំង3នាក់ជាប់ឃុំឃាំងក្នុងប្រទេសកូរ៉េខាងជើងសុំឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកជួយពួកគេក្នុងការផ្សាយរបស់ VOA វិទ្យុសំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានកិច្ចសម្ភាសជាមួយលោក Scott Marshall ឧបការីរងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានិងមហាសមុទ្រ Pacific ស្ដីពីការពង្រឹងទំនាក់ទំនងជិតស្និទ្ធរបស់សហរដ្ឋអាមេរិកជាមួយកម្ពុជាហើយពីរដ្ឋធានី Washington មានក្តីរាយការណ៍ពីការបង្ការរបស់ចិនលើពលរដ្ឋមានសញ្ជាតិ2បានធ្វើឲ្យមានការព្រួយកង្វល់សូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយលោកឈឹមសមេតលោកប្រធានាធិបតីអ៊ុយក្រែនពីត្រូប្រេសិនកូបានចោទប្រកាន់ប្រទេសរុស្ស៊ីថាបានធ្វើការលុកលុយដោយចំហនៅពេលក្រុមយោធារបស់លោកបានបញ្ជាឲ្យមានការដកថយនៃពួកទាហានដែលបានប្រយុទ្ធប្រឆាំងនឹងរដ្ឋក្រុមរុស្ស៊ីមួយគ្រឿងក្នុងផ្នែកខាងកើតនៃប្រទេសអ៊ុយក្រែនគេហទំព័ររបស់លោកប្រធានាធិបតីនៃប្រទេសអ៊ុយក្រែនបានដកស្រង់ពាក្យសម្ដីលោកប្រេសិនកូដែលបានមានប្រសាសន៍ថាអំពើឈ្លានពានដោយផ្ទាល់និងដោយចំហប្រឆាំងនឹងប្រទេសអ៊ុយក្រែនពីរដ្ឋជិកខាងមួយបានចាប់ផ្ដើមហើយដោយបានកែប្រែស្ថានភាពនៅក្នុងតំបន់មានចំនួនក្នុងបែកខាងកើតនៃប្រទេសអ៊ុយក្រែនលោកអាន់ទ្រីលីសិនកូអ្នកនាំពាក្យនៃក្រុមប្រឹក្សាសន្តិសុខជាតិនិងការពារប្រទេសនៃប្រទេសអ៊ុយក្រែនបាននិយាយថាពួកទាហានអ៊ុយក្រែនបានត្រូវបញ្ជាឲ្យដកថយពីចំណតយន្តហោះនៅជិតទីក្រុងលូហាំងស៍ដែលជាសម្បុកនៃពួកឧទាមលោកបាននិយាយអះអាងថាកងកម្លាំងប្រដាប់អាវុធរុស្ស៊ីបានបាញ់ទៅលើពួកទាហានអ៊ុយក្រែនទាំងនេះដោយវិនិច្ឆ័យតាមការវាយប្រហារត្រូវចំចំលោកលីសិនកូបានមានប្រសាសន៍ថាទាហានអ៊ុយក្រែន7នាក់បានស្លាប់ហើយ25នាក់ទៀតបានត្រូវរបួសនៅក្នុងការប្រយុទ្ធគ្នាកាលពី24ម៉ោងមុននេះសាលាក្តីកាត់ទោសខ្មែរក្រហមដែលចូលរួមដោយអង្គការសហប្រជាជាតិបានតែងតាំងជាក្រុមអន្តរជាតិម្នាក់នៅសាលាដំបូងជំនួសជាក្រុមដែលបានលាឈប់ពីមុខតំណែងនេះបើតាមការបញ្ជាក់ឲ្យដឹងនៃសេចក្តីប្រកាសព័ត៌មានមួយរបស់សាលាក្តីខ្មែរក្រហមកាលពីថ្ងៃច័ន្ទលោកស្រី Claudia Fence ជនជាតិអូទ្រីសដែលជាចៅក្រុមបំរុងនៃសាលាក្តីខ្មែរក្រហមតាំងពីឆ្នាំ2006មកនោះត្រូវតែងតាំងជាចៅក្រុមអន្តរជាតិថ្មីនៃអង្គជំនុំជម្រះសាលាដំបូងជំនួសលោកស្រី Sylvia Cartwright ជនជាតិ New Zealand ដែលលាឈប់ពីមុខតំណែងការលាឈប់និងការតែងតាំងជាក្រុមថ្មីនេះត្រូវចូលជាធរមាននៅថ្ងៃទី1ខែកញ្ញាសេចក្តីប្រកាសព័ត៌មានដដែលបានបញ្ជាក់ថាការតែងតាំងនេះកើតមានឡើងក្រោយពីទទួលបានការជ្រើសតាំងរបស់លោកអគ្គលេខាធិការអង្គការសហប្រជាជាតិបានគីមុននិងការទទួលបានការយល់ព្រមពីឧត្តមក្រុមប្រឹក្សានៃអង្គជាក្រុមនៃប្រទេសកម្ពុជាជាក្រុម Claudia Fence បញ្ចប់ការសិក្សាថ្នាក់បណ្ឌិតច្បាប់ពីសាកលវិទ្យាល័យក្រុងវៀនការតែងតាំងនេះគឺកើតឡើងក្នុងពេលដែលសាលាក្តីខ្មែរក្រហមកំពុងដំណើរការនីតិវិធីកាត់ទោសសំណុំរឿង002វគ្គទី2អតីតមេដឹកនាំខ្មែរក្រហម2នាក់គឺលោកនុនជាបងធំទី2និងលោកខៀវសំផនប្រមុខរដ្ឋត្រូវក្លាយជាជនជាប់ចោតពាក់ព័ន្ធនឹងបទឧក្រិដ្ឋកម្មអន្តរជាតិធំធំដែលធ្វើឲ្យប្រជារាស្ត្រខ្មែរជាង1,700,000នាក់បាត់បង់ជីវិតក្នុងទសវត្សរ៍ឆ្នាំ1970
ក្នុងសថានីទូរទស្សន៍ប៉ាគីស្ថានដែលបានរាយការណ៍ដោយផ្ទាល់អំពីពួកបាតកោនៅក្នុងការិយាល័យពួកគេនៅក្នុងរដ្ឋធានីអ៊ីស្លាមាបាទនៅពេលបន្ទាប់មកក្នុងថ្ងៃច័ន្ទពួកប៉ូលីសបានប្រើគ្រាប់បែកផ្សែងឲ្យចេញទឹកភ្នែកនៅពេលពួកបាតកោកាន់ដំបងឈើខិតខំព្យាយាមដើរទៅកាន់ផ្ទះលោកនាយករដ្ឋមន្ត្រីនៃប្រទេសប៉ាគីស្ថានពលរដ្ឋអាមេរិកបីនាក់ដែលជាប់ឃុំឃាំងជាអ្នកទោសនៅក្នុងប្រទេសកូរ៉េខា
នៅក្នុងទីក្រុងភ្យុងយ៉ាងកាលពីថ្ងៃច័ន្ទលោកខេណេតបែលោកម៉ាស៊ូមីលឺនិងលោកជេហ្វ្រីហ្វូលីបានអំពាវនាវឲ្យអ្នកដំឡើងជាន់ខ្ពស់សហរដ្ឋអាមេរិកម្នាក់ទៅទស្សនាប្រទេសកូរ៉េខាងជើងនិងធ្វើការអំពាវនាវដោយផ្ទាល់ឲ្យមានការដោះលែងពួកគេលោកសេជិនសាគីអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថាគ្មានអតិភិបអ្វី ធំជាងសុខុមាលភាពនៅសវត្ថិភាពនៃពួកពលរដ្ឋសហរដ្ឋអាមេរិកនៅក្រៅប្រទេសទីលោកស្រីបាននិយាយថាក្រសួងការបរទេសអាមេរិកបានដឹងអំពីព្រឹត្តិការណ៍ការពីថ្ងៃច័ន្ទហើយហើយលោកស្រីបានអំពាវនាវដល់ប្រទេសកូរ៉េខាងជើងឲ្យដោះលែងជនជាតិអាមេរិកទាំងនេះលោកស្រីបានសូមដល់រដ្ឋាភិបាលក្រុងភ្យុងយ៉ាងឲ្យលើកលែងទោសឲ្យលោកបែដើម្បីឲ្យលោកអាចវិលត្រឡប់មកផ្ទះវិញនិងទទួលការព្យាបាលសុខភាព ពួកប៉ូលីសក្រុងហុងកុងបានបំបាយពួកបាតុករដែលបានស្រែកចំអកឲ្យមន្ត្រីចិនចងខ្ពស់ម្នាក់នៅពេលលោកខិតខំព្យាយាមពន្យល់អំពីសេចក្តីសម្រេចរបស់រដ្ឋាភិបាលក្រុងប៉េកាំងក្នុងការបន្តការត្រួតត្រាការជិះតាំងសម្រាប់ដំណែងប្រធានប្រតិបត្តិនៃដែនដីហុងកុងនៅពេលដែលលោកលីហ្វៃនាយករងនៃគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាជាតិរបស់ប្រជាជនចិនចាប់ផ្ដើម ថ្លែងសន្ទរកថាទៅកាន់ពួកសមាជិកសភាហុងកុងកាលពីថ្ងៃច័ន្ទលោកបានត្រូវស្រែកចំអកដោយពួកសកម្មជនលំអៀងទៅខាងលទ្ធិប្រជាធិបតេយ្យនិងពួកសមាជិកសភាហុងកុងលោក លោកលីបានបន្តថ្លែងសន្ទរកថារបស់លោកក្រោយពីពួកប៉ូលីសបានបង្ខិតបង្ខំពួកបាតុករឲ្យចេញពីកន្លែងប្រជុំនោះដោយនិយាយថាសេចក្តីសម្រេចនេះបានត្រូវធ្វើឡើងដើម្បីការពារវិធាននៃច្បាប់និងថែរក្សាស្ថិរភាពមានយូរយារមកហើយនៃទីក្រុងហុងកុងពួកមន្ត្រីអេរ៉ាបាននិយាយថាមានការផ្តល់ជំនួយទៅក្នុងក្រុងស៊ីអាយតូចមួយនៅក្នុងផ្នែកខាងជើងប្រទេស ក្រោយពីកងកម្លាំងសន្តិសុខអ៊ីរ៉ាក់បានទម្លាយការឡោមព័ទ្ធពីខែមកហើយដោយពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាម The Voice of America VOA នៅក្នុងកិច្ចសម្ភាសន៍ជាមួយលោកគង់ស្ថានរដ្ឋការពីថ្ងៃសុក្រលោក Scott Marcel ឧបការីរងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកបានផ្ដល់កិច្ចសម្ភាសន៍ ពីការពង្រឹងទំនាក់ទំនងជិតស្និទ្ធជាមួយកម្ពុជាដោយបង្ហាញពីជំហររបស់រដ្ឋាភិបាលទីក្រុងវ៉ាស៊ីនតោនចំពោះការស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះដោយរបបខ្មែរក្រហមសូមឲ្យលោកអ្នកស្ដាប់កិច្ចសម្ភាសន៍នេះដោយតទៅលោកប្រហែលជាបានតាមដានដំណើរការកាត់ទោសខ្មែរក្រហមហើយតើនេះជាផ្នែកមួយនៃជំនួយរបស់សហរដ្ឋអាមេរិកសម្រាប់ស្វែងរកយុត្តិធម៌ដល់ប្រជាពលរដ្ឋកម្ពុជាដែលបានរងគ្រោះដោយរបបខ្មែរក្រហមដែរឬ
people in Cambodia, people everywhere want justice. But we put men, Projeporot, who know cryptic and lying, Projeporot Saharamrik, Narokni, so that Roka Yuti Tor. Women's Rasam Kana, some rap Narokni, some Mike Macrohome, but you go a pig like Langna. Dochne Hai, Kanom Jonka, Kaday, a Tata made a nom Macrohome.
គឺជារឿងមួយដ៏សំខាន់ជាពិសេសសម្រាប់ប្រជាពលរដ្ឋកម្ពុជាហើយវាក៏ជាឧទាហរណ៍មួយសម្រាប់ពិភពលោកផងដែរដូច្នេះហើយសហរដ្ឋអាមេរិកពិតជាមានការរីករាយដែលបានចែករំលែកក្នុងការដំណើរការកាត់ក្តីនេះដោយឡែកយើងក៏អបអរសាទរចំពោះសាលក្រមរបស់តុលាការកាលពីពេលថ្មីៗនេះផងដែរប្រកបណាស់ការកាត់ក្តីនៅមិនទាន់ចប់នៅឡើយទេក៏ប៉ុន្តែយើងបានឃើញលទ្ធផលខ្លះៗជាបណ្ដាហើយតើលោកមានយោបល់អ្វីទេចំពោះសាលក្រមរបស់អង្គជំនុំជម្រះសាលាដំបូងរបស់សាលាក្តីខ្មែរក្រហមដែលបានសម្រេចកាលពីពេលថ្មីៗនេះនៅក្នុងសំណុំរឿង002វគ្គទី1 Well we very much welcomed ប្រកបណាស់យើងពិតជាស្វាគមន៍ជាខ្លាំងចំពោះសាលក្រមរបស់តុលាការដោយអ្វីដែលលោករដ្ឋមន្ត្រីក្រសួងការបរទេសជុនខឺរីបានសរសេរនៅក្នុងលិខិតរបស់លោកដែរវាពិតជាមានសារៈសំខាន់ដើម្បីស្វែងរកអ្នកទទួលខុសត្រូវនិងនាំយកយុត្តិធម៌ជូនដល់ប្រជាពលរដ្ឋកម្ពុជាអ្វីអាស្រ័យលើអង្គជំរងជំរះថាត្រូវសម្រាប់ចេញសាលក្រមបែបណាហើយយើងគិតថាយើងនឹងស្វាគមន៍ចំពោះសាលក្រមនោះការកាត់ក្តីបន្ទាប់គឺសំណុំរឿង002ដំណាក់កាលទី2តើលោកកំពុងរងចាំអ្វីពីការកាត់ទោសនោះ Well again we think the tribunal's work is very important យើងគិតថាដំណើរការកាត់ក្តីមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋកម្ពុជាដូច្នេះហើយសហរដ្ឋអាមេរិកនឹងបន្តការឃ្លាំមើលបន្ថែមទៀតលើដំណើរការកាត់ក្តីរបស់អង្គជំរងជំរះរហូតដល់សារក្រមទាំងអស់ត្រូវបានប្រកាសមានន័យថារហូតដល់តុលាការបញ្ចប់ការងាររបស់ខ្លួនយើងមិនបញ្ចេញមតិមុនការប្រកាសសារក្រមទេយើងគ្រាន់តែគិតថាវាមានសារៈសំខាន់ក៏ប៉ុន្តែវាអាស្រ័យលើតុលាការអញ្ចឹងការប្រកាសសារក្រមលើកក្រោយមានសារៈសំខាន់សម្រាប់សហរដ្ឋអាមេរិកដែរឬយ៉ាងណា Yeah well it's important as I said it's important to us ដោយដែលខ្ញុំបាននិយាយហើយវាពិតជាមានសារៈសំខាន់ណាស់ដំបូងវាសំខាន់សម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលរងគ្រោះយ៉ាងធ្ងន់ធ្ងរក្នុងសម័យខ្មែរក្រហមហើយសម្រាប់ពិភពលោកវិញវាក៏មានសារៈសំខាន់ដែរដែលយើងកំពុងរំពឹងចង់ឃើញការរកយុត្តិធម៌ពិតប្រាកដមួយត្រូវបានផ្ដល់ទៅឲ្យជនរងគ្រោះយើងគិតថាវាគឺជាឧទាហរណ៍ល្អមួយសម្រាប់ក្នុងតំបន់និងគ្រប់ទីកន្លែងទោះជាយ៉ាងណាតើលោកអាចនឹងដាក់គម្រោងស្នើសុំថវិកាសម្រាប់ផ្ដល់ជំនួយដល់សាលាក្តីខ្មែរក្រហមដែរឬទេWell, as you know, we've been pretty consistent in our support for the Khmer Rouge Tribunal since its establishment. ដោយអ្វីដែលអ្នកបានដឹងហើយយើងបានបន្តការគ្រប់គ្រងដល់សាលាក្តីតែរៀងរហូតមកតាំងតែពីការចាប់ផ្ដើមដំបូងរបស់សាលាក្តីនេះយើងពិតជាចង់ឃើញសាលាក្តីដំណើរការរបស់វាក៏ប៉ុន្តែជារៀងរាល់ឆ្នាំយើងក៏ត្រូវការការអនុញ្ញាតពីសភារបស់យើងដែរខ្ញុំមិនអាចនិយាយឬក៏ផ្ដល់យោបល់នៅពេលអនាគតមុនការសម្រេចរបស់សភាបានទេអ្វីៗគឺស្ថិតនៅលើការសម្រេចរបស់សភាហើយបច្ចុប្បន្ននេះសមាជិកសភាកំពុងតែធ្វើការលើការចាត់ចែងថវិកាយើងត្រូវរងចាំមើលតើសមាជិកសភាគេនឹងយល់ឃើញយ៉ាងដូចម្ដេចដែរលោកអ្នកនាងជាទីមេត្រី VOA មានវីដេអូជាច្រើនដែលតាក់ទងនឹងប្រទេសកម្ពុជាក្នុងគេហទំព័ររបស់យើង khmer.voanews.com លោកអ្នកអាចទស្សនាវីដេអូទាំងនេះដើម្បីជ្រាបនៅព័ត៌មានថ្មីៗតាក់ទងនឹងប្រធានបទផ្សេងៗដែលមានរួមទាំងរឿងសាលាក្តីខ្មែរក្រហមសុខភាពបរិស្ថានអุกក្រិដ្ឋកម្មសិទ្ធិមនុស្សនិងរឿងសំខាន់ៗផ្សេងទៀតសូមលោកអ្នកចុចលើពាក្យទូរទស្សន៍នៅរបារខាងលើហើយចុចលើវីដេអូណាដែលលោកអ្នកចង់ទស្សនាសូមអរគុណក្រសួងសន្តិសុខសាធារណៈរបស់ប្រទេសចិនបានប្រកាសគោលនយោបាយថ្មីមួយដើម្បីលើកទឹកចិត្តឲ្យមានការរៀបការអំពីអ្នកដែលទទួលបានសញ្ជាតិបរទេសប៉ុន្តែនៅទុកសញ្ជាតិចិនវិធានការនេះនាំឲ្យមានការតទល់មតិដ៏តឹងតែងមួយអំពីការមានសញ្ជាតិពីរនិងផលប៉ះពាល់នៃការបង្ក្រាបលើជនជាតិចិនដែលរស់នៅបរទេសលោកហុយវៃរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនឲ្យលោកអឹមសិទ្ធិរិទ្ធប្រាយសម្បួរសេចក្តីរាយការណ៍នេះជូនដូចតទៅថ្មីៗនេះក្រសួងសន្តិសុខសាធារណៈរបស់ចិនបានបោះពុម្ពផ្សាយដំណើរការសម្រាប់រាយការណ៍អំពីអ្នកដែលទទួលបានសញ្ជាតិបរទេសប៉ុន្តែរក្សាទុកសញ្ជាតិចិននិងប្រយោជន៍របស់គេអ្នកខ្លាំមើលនិយាយថាគោលនយោបាយថ្មីនេះមួយផ្នែកយ៉ាងហោចណាស់ក៏សំដៅលើអ្នកដែលត្រូវបានហៅថាមន្ត្រីអាក្រាតមន្ត្រីអាក្រាតគឺសំដៅទៅលើមន្ត្រីរដ្ឋការដែលមានគ្រួសារនិងទ្រព្យសម្បត្តិនៅបរទេសដែលអាចបង្កលទ្ធភាពឲ្យគេលាក់បាំងប្រយោជន៍ដែលបានពីអំពើពុករលួយគេជឿថាមានមន្ត្រីអាក្រាតរាប់ពាន់នាក់ប៉ុន្តែតួលេខជាក់លាក់មិនត្រូវបានដឹងទេ
លោកលូប៊ីនដែលជាអគ្គនាយកក្រុមហ៊ុនផ្ដល់ប្រឹក្សាអន្តរប្រវេសន៍ Robinson នៅប្រទេសកាណាដាសម្ដែងការគាំទ្រដល់ការពង្រឹងនៃការរឹតបន្តឹងរបស់រដ្ឋាភិបាលចិនលើសញ្ជាតិតែមួយ随着中国经济的发展到了一定的程度也出现了很多ដោយសេដ្ឋកិច្ចចិនកំពុងរីកចម្រើនវាបង្កឲ្យមានបញ្ហាមួយចំនួនដូចជាអំពើពុករលួយក្នុងវិស័យសេដ្ឋកិច្ចរដ្ឋាភិបាលចិនពេលនេះដឹងយ៉ាងច្បាស់អំពីភាពធ្ងន់ធ្ងរនៃបញ្ហានេះតាមរយៈការអនុវត្តគោលនយោបាយសញ្ជាតិមួយខ្ញុំគិតថាគេធ្វើកិច្ចការត្រឹមត្រូវក្នុងការទប់ស្កាត់មន្ត្រីពុករលួយលួចជនឧក្រិដ្ឋមិនឲ្យចាក់ចេញទៅបរទេសឬបង្វិលទ្រព្យសម្បត្តិទៅក្រៅប្រទេសឡើយប៉ុន្តែមន្ត្រីពុករលួយដែលរំលោភច្បាប់ហាម5ដោយធ្វើការបង្វិលទ្រព្យសម្បត្តិទៅបរទេសមានភាគតិចមនុស្សភាគច្រើនដែលទទួលរងផលប៉ះពាល់គឺជាអ្នកដែលមានសញ្ជាតិនៅបរទេសដើម្បីធ្វើការឬដើម្បីបញ្ហាគ្រួសារដែលមិនតាក់ទងនឹងអំពើពុករលួយលោកលូកត់ថាការពង្រឹងច្បាប់រដ្ឋតែតឹងរឹងអាចបង្កឲ្យមានការខាត់បងផ្នែកចរញ្ញវត្ថុសម្រាប់អ្នកដែលបានបាត់បង់អត្តសញ្ញាណចិនរបស់គេដោយសារតែមានសញ្ជាតិបរទេសមានការរឹតបន្តឹងច្រើនឧទាហរណ៍យើងមិនត្រូវបានអនុញ្ញាតឲ្យទិញផ្ទះក្រៅពីនេះជនជាតិចិនជាច្រើនចូលនិវត្តន៍ក្រោយពីធ្វើការបាន20ឬ30ឆ្នាំដូច្នេះការបារម្ភរបស់គេនោះគឺនៅពេលដែលគេទទួលបានសញ្ជាតិបរទេសប្រាក់ចូលនិវត្តន៍និងផលប្រយោជន៍ដទៃទៀតនៅប្រទេសចិននឹងត្រូវបានប្រទេសចិនរក្សាទុកប៉ុន្តែប៉ុន្មានឆ្នាំថ្មីៗនេះតម្រូវការសម្រាប់សញ្ជាតិ2ត្រូវបានជជែកកាន់តែខ្លាំងឡើងប៉ុន្តែលោកសាស្ត្រាចារ្យថុងជីវេនៃសាកលវិទ្យាល័យចិនខាងកើតនៅទីក្រុងឈៀងហៃមានប្រសាសន៍ថាបញ្ហានេះស្មុគស្មាញណាស់សញ្ជាតិ2មានប្រយោជន៍សម្រាប់បុគ្គលដូចជាអនិកជនចិនជាច្រើនដែលសិក្សានិងធ្វើជំនួញនៅឯបរទេសដោយការរក្សាទុកសញ្ជាតិ2គេមិនចាំបាច់ចំណាយពេលដើម្បីឆ្លងកាត់ដំណើរការសុំទិដ្ឋាការនោះទេហើយគេទទួលបានសិទ្ធិនិងប្រយោជន៍ពីប្រទេសទាំងពីរក៏ប៉ុន្តែលោកមានប្រសាសន៍ថារដ្ឋាភិបាលចិនមានការបារម្ភរបស់ខ្លួនអំពីបញ្ហាសញ្ជាតិ2នេះពីយុសអីកងកងមានតែមេកកូជីស្រាប់ស្រេចដល់犯罪ស្រាប់គេមកគាត់ទីហននៅពេលជនជាតិចិនម្នាក់មានការលិខិតឆ្លងដែនអាមេរិកប្រព្រឹត្តអំពើឧក្រិដ្ឋកម្មឬប្រឈមនឹងរដ្ឋាភិបាលចិនក្នុងករណីគាត់ត្រូវបានចាប់ខ្លួនឬកាត់ទោសនៅប្រទេសចិនរដ្ឋាភិបាលចិននឹងត្រូវផ្ដល់ព័ត៌មាននិងធ្វើការជាមួយនឹងអាមេរិកឬរឿងក្តីនេះនេះមិននិយាយត្រឹមតែដំណើរការឆ្កួមឆ្កងនោះទេតែក៏ផ្ដល់ឱកាសឲ្យប្រទេសក្រៅមានលេសក្នុងការជៀសជែកកិច្ចការផ្ទៃក្នុងរបស់ចិនដែរការតាក់តែងគោលនយោបាយស្ដីអំពីសញ្ជាតិ2ស្របច្បាប់នឹងមិនមែនជាអធិភាពសម្រាប់ចិននៅក្នុងពេលឆាប់ឆាប់ខាងមុខនេះទេដូច្នេះអ្នកខ្លះកំពុងអំពាវនាវឲ្យរដ្ឋាភិបាលក្រុងប៉េកាំងពង្រីកកម្មវិធីផ្ដល់សិទ្ធិរស់នៅរបស់ខ្លួនដែលត្រូវបានស្គាល់ថាកាតបៃតងហើយសិទ្ធិរស់នៅទាំងនេះផ្ដល់លទ្ធភាពដល់ជនបរទេសក្នុងការរស់នៅនិងធ្វើការនៅប្រទេសចិនអរលោកអ្នកស្ដាប់ជាទីមេត្រី VOA មានកម្មវិធីទូរទស្សន៍ប្រចាំសប្ដាហ៍ដែលមានឈ្មោះថា Washington សប្ដាហ៍នេះកម្មវិធី Washington សប្ដាហ៍នេះមានចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ CNC នៅរាល់ព្រឹកថ្ងៃសៅរ៍ហើយកម្មវិធីនេះនឹងចាក់ផ្សាយឡើងវិញនៅរាល់ពេលរសៀលថ្ងៃអាទិត្យនៅក្នុងកម្មវិធី Washington សប្តាហ៍នេះមានព័ត៌មានអំពីសហរដ្ឋអាមេរិកព័ត៌មានទាក់ទងនឹងប្រទេសកម្ពុជាព័ត៌មានសេដ្ឋកិច្ចនិងកម្មវិធីរៀនត្រៀមភាសាអង់គ្លេសតាមបែបអាមេរិកាំង At the Movies with Manny and Mori សូមជម្រាបជាថ្មីម្ដងទៀតថាកម្មវិធី Washington សប្តាហ៍នេះមានចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ CNC នៅរាល់ព្រឹកថ្ងៃសៅរ៍ហើយកម្មវិធីនេះនឹងចាក់ផ្សាយឡើងវិញនៅរាល់ពេលរសៀលថ្ងៃអាទិត្យសូមប្រិយមិត្តកុំភ្លេចទស្សនាកម្មវិធី Washington សប្តាហ៍នេះរបស់ VOA សូមអរគុណអង្គការសុខភាពពិភពលោកដែលហៅកាត់ថា WHO ប្រមាណថាមេរោគពិឃាតធំធំនឹងរីករាលដាលហើយបញ្ហាសុខភាពនឹងកាន់តែធ្ងន់ធ្ងរក្នុងពេលដែលមានបញ្ហាប្រែប្រួលអាកាសធាតុ
អង្គការសុខភាពពិភពលោកដែលនឹងធ្វើសន្និសីទស្តីពីបញ្ហាសុខភាពនិងអាកាសធាតុជាសកលលើកដំបូងនោះកំពុងអំពាវនាវឲ្យប្រទេសនានាចាត់វិធានការឲ្យបានឆាប់រហ័សដើម្បីកាត់បន្ថយការបញ្ចេញឧស្ម័នកខ្វក់ដែលនាំឲ្យមានបញ្ហាអាកាសធាតុប្រែប្រួលអ្នកស្រីលីសាឆ្លាញរីកាឲ្យ ប្រទេសខ្លះអាចមើលឃើញប្រយោជន៍ក្នុងតំបន់ពីការឡើងក្តៅនៃពិភពលោកឧទាហរណ៍ប្រទេសដែលមានអាកាសធាតុត្រជាក់នឹងមានចំនួនអ្នកស្លាប់នៅក្នុងរដូវរងាទឹកជាងមុនដោយសារតែអាកាសធាតុមានកម្ដៅមធ្យមពួកគេក៏នឹងអាចរីករាយដោយសារមានផលិតកម្មម្ហូបច្រើនជាងមុនផងដែរទោះជាយ៉ាងនេះក៏ដោយក៏អង្គការ លោកស្រីវិជ្ជបណ្ឌិតម៉ារីណារ៉ាជានាយិកានៃកម្មវិធីសុខភាពសាធារណៈបរិស្ថាននិងកត្តាសង្គមនៃផ្នែកសុខាភិបាលរបស់អង្គការសុខភាពពិភពលោកលោកស្រីម៉ារីណារ៉ាថ្លែងថាជារៀងរាល់ឆ្នាំមនុស្ស 7លានអ្នកបានស្លាប់មុនអាយុចាស់ដោយសារតែខ្យល់អាកាសកខ្វក់លោកស្រីថ្លែងទៀតថាក៏ប៉ុន្តែចំនួននៃការស្លាប់នេះអាចកាត់បន្ថយបាន យើងអាចកាត់បន្ថយបាននៃចំនួនអ្នកស្លាប់ដែលកើតជំងឺមិនឆ្លងដែលមានដូចជាជំងឺតាក់ទងសរសៃនាំឈាមទៅបេះដូងជំងឺបេះដូងជំងឺផ្លូវដង្ហើមជាដើមដោយតាមរយៈការផ្សព្វផ្សាយដើម្បីឲ្យមានសង្គមមួយដែលបញ្ចេញកាបូនក្នុងកម្រិតទាបដល់ថិតថេរជាជាងការប្រើប្រេងឥន្ធនៈដែលខាប់និងបញ្ចេញផ្សែងពុលច្រើន យើងក៏នឹងងាកទៅប្រើប្រាស់ធម្មពលថិតថេរច្រើនជាងមុនផងដែរហើយតាមរយៈការធ្វើដូច្នេះយើងនឹងអាចទទួលបានប្រយោជន៍យ៉ាងច្រើនសម្រាប់សុខភាពរបស់យើងលោកស្រីម៉ារីណារ៉ាថ្លែងថាបុគ្គលិកសុខភាពសហគមន៍កំពុងតែធ្វើការដើម្បីធ្វើឲ្យការឃ្លាំមើលមានភាពប្រសើរឡើងដើម្បីគ្រប់គ្រងជំងឺឆ្លងលោកស្រីបានលើកឡើងថាជំងឺពិឃាតដូចជាអាសន្នរោគ គ្រុនចាញ់និងគ្រុនឈាមជាដើមងាយនឹងកើតមានឡើងដោយសារតែអាកាសធាតុនិងបរិយាកាសតួលេខថ្មីៗរបស់អង្គការសុខភាពពិភពលោកបានបង្ហាញថាអាកាសធាតុប្រែប្រួលបានសម្លាប់មនុស្សរាប់ម៉ឺននាក់ជារៀងរាល់ឆ្នាំរួចស្រេចទៅហើយតាមរយៈការផ្លាស់ប្តូរព្រឹត្តិការណ៍អាកាសធាតុយ៉ាងខ្លាំងដូចជារលកកម្ដៅនិងទឹកជំនន់ អង្គការWHO ព្រមានថាគេរំពឹងថាការប្រែប្រួលអាកាសធាតុនឹងធ្វើឲ្យមនុស្សស្លាប់ពី150,000នាក់បន្ថែមទៀត ជារៀងរាល់ឆ្នាំនៅក្នុងចន្លោះឆ្នាំ 2030 ដល់ឆ្នាំ 2050 ដោយសារតែកម្ដៅថ្ងៃការរីករុះគ្រុនចាញ់និងកុមារខ្វះអាហារូបត្ថម្ភលោក Alistair Woodward ជាអ្នកដឹកនាំក្នុងការសរសេរចម្ពោះទី5នៃរបាយការណ៍វិដំឡៃអំពីសុខភាពនៃគណៈរដ្ឋាភិបាលចម្រុះស្ដីអំពីអាកាសធាតុប្រែប្រួល លោក Woodward ថ្លែងថាមានឱកាសជាច្រើនក្នុងការផ្លាស់ប្ដូរឲ្យមានភាពវិជ្ជមាន Transport systems which produce maybe a quarter of the greenhouse emissions. ប្រព័ន្ធដឹកជញ្ជូនដែលមានចំណាយប្រមាណជា 1/4 ក្នុងការបញ្ចេញឧស្ម័នកខ្វក់បានធ្វើឲ្យខូចសុខភាពនិងបំផ្លាញបរិស្ថានយ៉ាងច្រើន។តាមការប៉ាន់ស្មានរបស់យើងបើសិនជាយើងអាចបង្កើនការប្រើប្រាស់ការដឹកជញ្ជូនសកម្មបើសិនជាមនុស្សជិះកង់នោះផលប្រយោជន៍ដែលយើងបានទទួលគឺបន្ថយឧស្ម័នកខ្វក់ពី 10% មក 6%បើយើងអនុវត្តអ្វីដែលយើងបានដឹងអំពីរបៀបកាត់បន្ថយការបញ្ចេញឧស្ម័នកខ្វក់ ឧទាហរណ៍ចម្រោះប្រេងឥន្ធនៈប្រើចង្ក្រានសាមញ្ញជាដើមនោះយើងអាចសង្គ្រោះជីវិតមនុស្សមិនឲ្យស្លាប់មុនអាយុចាស់បាន 2 លានអ្នកក្នុងមួយឆ្នាំអង្គការសុខភាពពិភពលោកបានលើកឡើងថាការប្រែប្រួលអាកាសធាតុក៏ធ្វើឲ្យមានផលវិបាកយ៉ាងខ្លាំងជាច្រើនទៅលើផ្នែកសេដ្ឋកិច្ចផងដែរទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិបានឲ្យដឹងថាគិតរហូតដល់ឆ្នាំ 2030 ការប្រែប្រួលអាកាសធាតុបំផ្លាញសុខភាពដោយផ្ទាល់មានតម្លៃប្រមាណពី 2 ទៅ 4,000 លានដុល្លារក្នុងមួយឆ្នាំ ក្នុងការផ្សាយរបស់យើងនៅរាត្រីនេះសូមអស់លោកអ្នករងចាំស្ដាប់សេចក្ដីរាយការណ៍ពីប្រទេសកម្ពុជាអាស៊ីនិងពិភពលោកសូមអរគុណ តោះទៅនេះលោកឈឹមសមិទ្ធសូមជូនព័ត៌មានពិភពលោកសង្ខេបសង្ខេបសូមជញ្ជួយបាទ អរគុណ នៅពេលដែលប្រជារាស្ត្រអាមេរិកប្រពုតិវីបុនកាងារលោកប្រធានាធិបតីសហរដ្ឋអាមេរិកបារ៉ាអូម៉ាម៉ាក៏ប្រពုតិធិបុននេះដោយលោកបានសុំដល់សភាសហរដ្ឋអាមេរិកឲ្យអនុម័តកំណើនសហព័ន្ធមួយនៃ
ដែលមានប្រាក់បៀវត្សរ៍ទៀបបំផុតនៅក្នុងប្រទេសអាមេរិកនៅក្នុងសន្ទរកថាមួយដែលលោកបានថ្លែងកាលពីថ្ងៃច័ន្ទនៅក្នុងពិធីបុណ្យការងារនៅក្នុងរដ្ឋ លោកប្រធានាធិបតីអូបាម៉ាបានអំពាវនាវដល់សភាសហរដ្ឋអាមេរិកឲ្យបង្កើនប្រាក់បៀវត្សរ៍ទៀបបំផុតរបស់ជាតិពីចំនួន7ដុល្លារ10សេនក្នុងមួយម៉ោងទៅចំនួន10ដុល្លារ10សេនក្នុងមួយម៉ោងលោកអង់ដ្រេពូគីនមេដឹកនាំពួកទៀមទៀមអបាយរដ្ឋអ៊ុយក្រែនបាននិយាយថាលោកព្រមព្រៀងខ្លួនរួចហើយដើម្បីពិភាក្សាអំពីកិច្ចព្រមព្រៀងឈប់បាញ់គ្នាមួយនិងការបដូរពួកអ្នកទោសនៅក្នុងកិច្ចចរចាសន្តិភាពក្នុងទីក្រុងមីកស៍កិច្
លោករដ្ឋមន្ត្រីការពារប្រទេសនៃប្រទេសអេកឡង់បាននិយាយថាប្រទេសលោកត្រូវការឲ្យមានការធានារ៉ាប់រងអំពីសុវត្ថិភាពច្រើនជាងមុនពីអង្គការសហប្រជាជាតិនិងមុនពេលប្រទេសអេកឡង់អាចបញ្ជូនពួកអ្នកថែរក្សាសន្តិភាពថែមទៀតទៅកាន់ព្រំដែនរវាងប្រទេសអ៊ីស្រាអែលនិងប្រទេសសេរីនៅខែក្រោយលោកសៃមុនកូវនីបានមានប្រសាសន៍ប្រាប់ បណ្ដាញវិទ្យុនឹងទូរទស្សន៍អេកឡង់ ពួកអ្នកថែរក្សាសន្តិភាពហ្វីជីសៃសបុនអ្នកដែលបានត្រូវចាប់ពង្រត់កាលពីសប្តាហ៍មុនពួកទាហាននៃប្រទេសអ៊ីឡង់មានកំណត់ប្តូរវេនគ្នានៅក្នុងខែតុលាខាងមុខនេះរដ្ឋាភិបាលនៃប្រទេសអង់គ្លេសបាននិយាយថាការដែលអាជ្ញាធរអ៊ីស្រាអែលរឹបអូសយកដីធ្លីក្នុងទំហំធំនៅក្នុងដែនដីនៅក្នុងតំបន់ ផ្នែកខាងលិចនៃទន្លេយ៉ូដានដែលកាន់កាប់ដោយអ៊ីស្រាអែលនឹងធ្វើឲ្យមានការខូចខាតដល់ធនធានធ្ងន់ដល់ឋានៈរបស់ប្រទេសអ៊ីស្រាអែលនៅក្នុងសហគមន៍អន្តរជាតិកាលពីថ្ងៃអាទិត្យប្រទេសអ៊ីស្រាអែលបានអះអាងទាមទារកាន់កាប់ដីប្រមាណ 400 ហិកតានៅក្នុងតំបន់គូសអេលជុននៃជិតទីក្រុងបេតលេហឹមនៅក្នុងអ្វីដែលពួកអ្នកនិពន្ធនិយាយថាជាការរឹបអូសយកដីដ៏ធំបំផុតរបស់អ៊ីស្រាអែលក្នុងរយៈពេលយ៉ាងតិចណាស់ 30 ឆ្នាំ កម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅវេលាព្រឹកនេះចាប់តែត្រឹមនេះសូមអរលោកអ្នករងចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅវេលាយប់នេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25.32កណ្ដាក់សញ្ញា 2 និង 190កណ្ដាក់សញ្ញា 5 ម៉ែត្រទៅនឹងកម្រិត 11565 9325 និង 1575 kHz សូមអរលោកអ្នកបានប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសុស្ដី This program has come to you from the Voice of America, Washington.